ดวงวิญญาณนะครับบอกแม่หายอโดนตาครับนำมาก็ยามีสัมหายนะยมบกอนาสูมรัตนีព្រះករុណាគ្រប់ព្រះអង្គសូមទានចំមេត្តាចិត្តផ្សាយសពដល់សពសត្វសូមព្រះបរិទ្ធជាមង្គលដើម្បីលើកបញ្ជាសនៅវិបត្តិគុំឲ្យយល់ផ្សព្វផ្សាយនៅកុសលសពពិសម្បត្តិសិទ្ធិយាសេចក្តីទុក្ខភ័យរោគគុំមានមកងំប៉ះពៀខ្ញុំម្ចាស់ទាំងអស់គ្នាសូមអរតនីព្រះអង្គស្វាធ្យាយសូមអនុមោទនីដោយអំណាចនៃពុទ្ធានុភាពផងធម្មានុភាពផងសង្ឃានុភាពផងដែលអានុភាពនៃគុណនៃព្រះត្រៃរតន៍ទាំង3នេះមួយវិញទៀតដោយអំណាចនៃទេវតាដែលជាសមាគតិគ្រប់ព្រះអង្គផងវត្ថុស័ក្តិសិទ្ធិដែលមានឫទ្ធិក្នុងលោកសូមទៅបដិស្ថិតឋានរាល់សេចក្តីប្រាថ្នារបស់បុគ្គលណាគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលាឱកាសនេះលោកប្រាថ្នាដោយសម្បត្តិអីដោយបំណងប្រាថ្នាណាសូមឲ្យសម្បត្តិនិងបំណងប្រាថ្នានោះចូលបានសម្រេចដល់លោកទាំងអស់គ្រប់គ្នាដោយអានុភាពនៃគុណនៃព្រះត្រៃរតន៍ដោយអានុភាពនៃព្រះជន្មស្រីដោយអានុភាពនៃសាវកនៃព្រះជន្មស្រីទាំងអស់ហើយបន្តិចទៀតសូមឲ្យលោកទាំងឡាយបានស្ងាត់ហើយបិទភ្នែកម្នាក់មនទីទៅចាស់បន្តិចទៀតនឹងដើម្បីឲ្យអំណាចនៃទេវានុភាពដែលមានឫទ្ធិក្នុងលោកនេះទៅបដិស្ថិតឋាននៅវត្ថុស័ក្តិសិទ្ធិដែលលោកប្រងប្រាថ្នានោះមានទឹកក្តីមានគ្រឿងលាបទាំងឡាយក្តីនឹងឲ្យលោកបិទភ្នែកដើម្បីរសាភាពស្មឹងស្មាត់មកផ្លែតដើម្បីឲ្យអានុភាពនោះទៅបដិស្ថិតឋាននៅវត្ថុដែលលោកទាំងឡាយប្រាថ្នាលោកទាំងឡាយណាមានរូបសូមអជារូបទៅលោកទាំងឡាយណាមានភ័យសូមជាភ័យទៅលោកទាំងឡាយណាមានសោកក៏សូមឲ្យបាត់សោកទៅអញ្ចឹងហើយសូមឲ្យលោកទាំងឡាយអង្គុយចុះដោយស្ងៀមស្ងាត់ទាំងអស់គ្នាតាមនាទីទេហើយអង្គុយទៅបដិស្ថិតឋានគ្រប់លោកទៅខ្ញុំក៏ណាខ្ញុំនឹងចង់ជួបលោកទាំងអស់គ្នាណាតែមានពេលត្រឹមតែម៉ោង11ទេហើយខំក្រោកពីព្រឹកមកជួបអស់លោកដែរតែជួបមិនអស់គ្នាត្រូវចេញទៅកម្មវិធីគេហើយដែលកំណត់ម៉ោងកំណត់ពេលវេលារួចហើយអញ្ចឹងមិនចោលអស់លោកទាំងអស់គ្នាទេលោកទាំងអស់គ្នានៅទីនេះទោះមិនបានឃើញមុខផ្ទាល់ក្តីក៏សូមឲ្យបាននៅអំណាចណាដែលលោកប្រាថ្នាចុះអញ្ចឹងសូមឲ្យលោកទាំងឡាយអង្គុយហើយបដិស្ថិតឋានក្នុងចិត្តមកផ្លែទៅចុះអញ្ចឹងសូមអញ្ជើញអង្គុយហើយបិទភ្នែកដើម្បីបដិស្ថិតឋានប្រាថ្នានៅអ្វីដែលខ្លួនចង់បាននោះ
ឲ្យវត្ថុទាំងអស់នោះបានសម្រេចដល់លោកទាំងឡាយតយោទេវមនុស្សសាណੰតយោព្រំមាននិមត្តមោកយោនិកសបណ្ណានណੰបរិន្ទ្រីយ៉ាងនមាមិហੰដែលអានុភាពនេះទេវតាផងនិកផងព្រំផងទេវតាទាំងឡាយនៅឯដល់អាកាសក្តីនៅផែនដីក្តីដែលមានសេរីដល់ឧត្តមសូមអនុមោទនានៅបុណ្យដែលជារបស់ខ្ញុំហើយសូមជួយថែរក្សាលោកទាំងឡាយឲ្យបាននៅសេរីសួស្តីនិងដេចះតាំងពេលនេះតទៅទឹកប្រិតដែលលោកគិតថាជាទឹកមុននោះសូមឲ្យបានសម្រេចជាទឹកប្រិតខ្សែណាដែលលោកគិតថាជាខ្សែមុននោះសូមឲ្យបានជាខ្សែប្រិតវត្ថុលៀបគ្រឿងលៀបគ្រឿងបាញ់ទាំងឡាយសូមឲ្យកើតជាវត្ថុដែលបានអបិសេកហើយនៅប្រិតឯណាដែលយើងទាំងឡាយបានស្វាគមន៍បុគ្គលទាំងឡាយតែងប្រាថ្នានៅយុសផងនៅសម្បត្តិផងនៅសេរីផងយើងទាំងឡាយសូមស្វាគមន៍នៅមុននោះថាបញ្ញាលៀបធាំងមហាតេជាំងវណ្ណៈខេតេមហាយសាំងសពសតិតាំងតាំងសនំតោអសេសតោអតបរេតាំងជាតាំងប្រិតតំតំបណមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមមានជ័យជំនះឡើងវិញទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសាណੰជាយោហន្តោបរាជតោមេរសេនាភិកន្តាសមន្តាធៀទេសយោជនាខន្តីមេតាវិធ្យងសេដ្ឋវានិចកុមារពវិពវេសង្សរន្តោតេបច្ចៈខុងវិសោធយិបរិយាបណ្ណាទិសោតាណੰហេតាយៈចៈសុខាយៈចៈពុទ្ធតេចੰវិសោធេធ្វាប្រិតតំតំបណ្ណមហេដែលអានុភាពនេះជ័យជំនះផងទ្រពផងលៀបផងចូលកើតមានដល់លោកទាំងឡាយថានមោមេសពតិវៀណੰសរយញ្ចប្រមុជ្ជតសសីភុមោចតិវៀណੰវត្ថុលៀបទាំងបវិសតិជីវោសុគរោចមហាលៀបទាំងសរោរិហុកេតុចមហាលៀបទាំងសពបិយំវិនេសន្តិសពតុខំវិនេសន្តិលក្ខណាហង្វន្តិមិសពតិសពេតិវៀមង្បាលយន្តុជាយាសនាកតាពុទ្ធាជេធ្វាមេរង្សវៀអនង្ជាតោសច្ចាំងសព្វរាសង្ឃយេនវង្សយេនរិយសភាតមហង្ការតយោពុទ្ធាអតវិសតិនេយកាសព្វេបតតិតាមៃហង្មត្តកេតេមនិសរាសរេបតតិតាមៃហង្ពុទ្ធោធម្មោតវលោចនេសំខោបតតិតាមៃហង្អរេសភកនាករោហតយេមេអនរុទ្ធោសរិបតោចតកនេកោដញ្ញោបតិភាកស្មងសរយោវពភង្ករោនិសន្នោសរិសម្បន្នោសោតិតោមនុពកវោកុមារកាសបោធេរោមហេសីចិត្តវត្តកោសោមៃហង្វត្តនេនិច្ចំបតិដ្ឋាសិកនាករោបន្នោអង្គុលិមាលជ្ជឧបលិនន្ទសេវលីធេរាបញ្ចិអមេជាតានលីតេតលកម្មសេសាសីតិមហាធេរាចិត្តវន្តោជានរសាចលន្តាសីលតេជាណអង្គមង្កេសសន្តិតារតនង្គរតោអាសេតកណេមេតសុទ្ធកម្មតិចកម្មបញ្ញតោអាសវិមេអង្គុលមាលកੰខន្ធមោរប្រតញ្ចអាដានតយៈសុទ្ធកੰអកាសេឆតនងអាសេសេសាបាកាលង្កតាជានានាវរសង្យុត្តាសត្តបាកាលង្កតាវេតពេតាទិសញ្ជាតាពីហេរញ្ញឆតបតវីអសេសាវិនិយំយំតុអនន្តជីនតេជសាវាសតោមេសកិច្ចេញសទាសំពុទ្ធបញ្ចរេចិនបញ្ចរមជ្ឈមហេវិហារំតាំងមហតលេសទាបាលេចំងសត្វទេទេមហាពុរិសាសភាអេចេវមន្តោ
សកតតោសរៈខាយជានានុភាវេចិត្តបត្តវោធម្មនានុភាវេណចិតារិសង្ឃោសង្ឃានុភាវេណចិតំតរាយោសធម្មានុភាវបាលតោចរិយមិឆេនបញ្ញរេតេដែលអានុភាពនេះសូមទេវតាទាំងឡាយអនុមោទនានៅបុណ្យណាដែលខ្ញុំបានធ្វើហើយសម្បទាទេវតាទាំងឡាយនៅលើភ្នំព្រះសមេរនេះសុទ្ធសឹងតែជាមាសដ៏ប្រសើរនេះចំណាយនៅតាមទីស្រែចំការព្រៃញាតស្បាតតាមទីវាលនឹងឯដល់អាកាសក្តីទេវតាទាំងឡាយនៅតាមផែនដីក្តីនៅនឹងដើមឈើក្តីព្រៃព្រឹក្សាញាតស្បាតនៅតាមអាកាសក្តីសូមអនុមោទនានៅបុណ្យជារបស់ខ្ញុំហើយទៅប្រទេសទេស្ថាននៅវត្ថុទាំងឡាយណាដែលលោកប្រាថ្នានៅវត្ថុនោះដើម្បីប្រយោជន៍ណានោះសូមឲ្យបានសម្រេចប្រយោជន៍ណាដែលមិនពាក់ព័ន្ធដល់រឿងដែលខុសនឹងច្បាប់រដ្ឋនិងច្បាប់សាសនាប្រយោជន៍ឯណាដែលមិនក្តៅកាហាយដល់អ្នកដទៃប្រយោជន៍នោះសូមឲ្យបានសម្រេចគ្រប់សារពើទាំងអស់តាំងពីទីនេះផែនដីក្នុងបរិវេណនេះដោយ300ម៉ែត្រវងជ្រុងទីខ្ញុំបកណាអង្គុយនេះទៅបរិវេណនេះក៏សូមឲ្យបាននូវសេរីសួស្តីទាំងអស់លោកណាប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចយ៉ាងនោះដោយអានុភាពនៃព្រះអតិថិទាំងឡាយដែលមានពណ៌ដូចជាពណ៌និមាសតែញ៉ាំងប្រតិទីទាំងឡាយភ្លឺស្វាងឡើងបានរះហើយក៏នឹងអស់ស្ដំគត់ទៅវិញក្នុងថ្ងៃនេះប្រចាំទាំងឡាយក្នុងថ្ងៃ15កើតមិនមាននៅពពកមិនអាប់បាំងយ៉ាងណាតែមានសេរីសួស្តីសូមឲ្យលោកទាំងឡាយមាននៅសេរីសួស្តីយ៉ាងនោះផ្កាយណាជាអ្នកខត្តរិទ្ធមាន108ដួងកាយនោះមានសេរីសួស្តីសពទិនទវាយ៉ាងណាសូមឲ្យលោកទាំងឡាយមាននៅសេរីសួស្តីសពទិនទវាយ៉ាងនោះចន្ទោបណ្ឌរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមនិជោទេរសោយថាពំនោះសោតដោយកៅមនីមានរស្មីដ៏រុងរឿងជាកៅវិសេសអាចញ៉ាំងរាល់សេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានដោយអានុភាពនេះសូមឲ្យលោកទាំងឡាយបានសម្រេចគ្រប់បំណងប្រាថ្នាទាំងអស់សព្វទិយោវច្ឆន្ទោសព្វរោគោវិនេសន្តោនិតេប្រវៈធ្វន្តរាយោសកៃទីគ្រាយកោពវៈអពវីតនសិលេនសនិច្ចំវុទ្ធាបច្ចាយណោចត្តារោធម្មាវដ្ឋន្តេអាយុវណ្ណោសុខំពលំលោកទាំងឡាយបានបាននៅបំណងប្រាថ្នាណាលោកទាំងឡាយគឺសូមឲ្យបានសម្រេចយ៉ាងនោះចោះតែលោកទាំងឡាយយកវត្ថុទាំងអស់នោះទៅប្រើពេលព្រឹកពេលណាដែលអរុណរះគឺព្រះអាទិត្យអើផុតពីពពកឬក៏ខ្មែរយើងចំណាំហៅថាព្រះអាទិត្យរះផុតពីជើងមេឃលោកទាំងឡាយយកវត្ថុទាំងអស់នោះទៅប្រើការចោះបំណងប្រាថ្នាយ៉ាងណានឹងបានសម្រេចយ៉ាងនោះហើយពេលល្ងាចពេលថ្ងៃអីមិនប្រើទេយកទុកដល់ទៅព្រឹកទៅបានហើយហើយអាចអញ្ជើញត្រឡប់ទៅវិញបានដោយអស់ចិត្តដោយស្កប់ចិត្តហើយគឺมันបានជួបមកខ្ញុំកណាអាត្មាគ្រប់គ្នាតែបានវត្ថុដែលលោកប្រាថ្នានឹងគឺបានហើយយកទៅវិញបានហើយតែមានទឹកអីដែលនៅជាប់ខ្លួននឹងក៏បានហើយតែតំណងនៅខ្ញុំកណាអាត្មាបានចំណាំតែប្រាប់រឿយៗនឹងថាពំជាម្ដាយជាឪពុកគេនឹងគឺគុំតែប៉ុណ្ណឹងទៅអរឲ្យបាទThank you.
Yeah, yeah, yeah.